វិលត្រឡប់ជាថ្មីនៅឃ្លីបថ្មីមួយទៀតដែលតាក់ទងទៅនឹងរឿងរ៉ាវដែលកើតឡើងក្តៅក្តៅចំពោះ Pro KH ចង់ដឹងថា Pro KH ខឹងរឿងអីទៅទស្សនាអ្នកគ្នា Pro KH កំពុងតែរវល់ការងារផងស្រាប់តែមាន Netflix account ហើយបង្ហោះរូបបង្ហោះព័ត៌មាននៅក្នុង Fake account នោះបង្ខូចគេរបស់ Pro KH អញ្ចឹងដើម្បីឲ្យដឹងច្បាស់ថា Pro KH ខឹងឆេះដុំបណ្ណាជាមួយនឹងប្រពន្ធទាំងព្រឹកតែម្ដងឥឡូវទៅទស្សនានៅវីដេអូរកគាត់របស់គ្នាឥឡូវចូល YouTube បើយើងមានវីដេអូអីទេចូល YouTube ចុចប្រដេកវាមកហ្នឹងហើយចុចប្រដេកបន្តមកយើងចុចស្ដាប់ទាំងមូលសូមគោរពនឹងជំរាបសួរពុកម៉ែអំផុនជាទីគោរពនឹងជាទីមេត្រីស្វាគមន៍មកកម្ម Pro KH សាជាថ្មីខែហ្នឹងគឺខ្ញុំមានរឿងមួយដែលខ្ញុំអត់សប្បាយចិត្តខ្លាំងមែនតើរឿងអត់មានរឿងអីថ្មីរឿងតដែនៅតបែតបែដល់ហ្នឹងឯងព្រោះថ្ងៃគឺការងារខ្ញុំច្រើនមែនតើការងារផងខ្ញុំធ្វើការឯកជនហើយឥឡូវការងារឯកជនផងខ្ញុំកំពុងតែមានបញ្ហាព្រោះមួយរយៈហ្នឹងគឺខ្ញុំធ្វើអីឲ្យគាត់យឺតព្រោះដោយសារខ្ញុំធ្វើការងារ YouTube ផងខ្ញុំធ្វើអីផងអញ្ចឹងហើយទោះបីខ្ញុំមានបញ្ហាប៉ុណ្ណាសាមកខ្ញុំប្លុកចោលមកខ្ញុំអត់ស្ដាយទេដើម្បីកុំឲ្យពួកគាត់អន់ចិត្តនឹងខ្ញុំធ្វើម៉េចឲ្យតែយើងសប្បាយទាំងអស់គ្នាឥឡូវគាត់ Fake Page ខ្ញុំអត់ដែរមិនដឹងសោះដឹងគាត់ធ្វើទៅ Fake តាំងពីកាលខ្ញុំអត់យល់ហ្មងនេះឥឡូវ Fake ហ្នឹងគាត់ដាក់អសរ P អសរ P ធំ P O O មិនមែន B ណា P O O ឲ្យ Pro KH នេះអ្នកនរនេះចូលទៅមើលទាំងអស់គ្នា Pro KH Page Pro KHin page ជេឡាញអូខេនេះឲ្យចូលទៅ share អីព័ត៌មានស្អីណាពីស្ដេច game ឯណាឡើងមានអោប្រូទេមកសួរខ្ញុំថាបងមួយមានបញ្ហាអីមកស្អី game ទៀតហើយបានទៅ share រឿងផលខ្វាត់ចឹងខ្ញុំថាអាខ្ញុំមានបញ្ហាអីគេប្រូបងអូនបងរៀងថតហ្នឹងហើយបងរៀងថតទេមកទៀតអរគុណច្រើនបងរៀងថតដែលបានប្រាប់ខ្ញុំខ្ញុំថាខ្ញុំមិនដឹងទេបងអើយខ្ញុំសូមរវល់ហងាយខំប្រឹងធ្វើវីដេអូហើយការងារកន្លែងធ្វើការខ្ញុំធ្វើឲ្យយឺតឲ្យអីខ្ញុំមានបញ្ហាផងតែខ្ញុំខំប្រឹងធ្វើរហូតណាឥឡូវមកតបាយចឹងទៀតហើយអោលម្ចាស់ភេកហ្នឹងអូនឯងលុបចេញជាបន្ទាន់បងអូនឯងឃើញអូនឯងលុបចេញជាបន្ទាន់ដើម្បីកុំឲ្យមានបញ្ហាធំអស់ហ្នឹងហើយអ្នកនរនេះចូលទៅ report ភេកហ្នឹងភេកដែលមានឈ្មោះថា Pro KH ដែល Pro ណាអសរធំ P អសរធំមិនមែនអសរ B ឈ្មោះពូឈ្មោះរបស់ខ្ញុំគឺ BB O O K សោះធំអានេះវាផិចវាផិចហើយវាដាក់ភីហើយវាដាក់សេអីមួយស្ដាច់ហ្គេមឲ្យមានបញ្ហាឯណាញ៉ូវឡើងចូលមើលខមមិនអញ្ញាអញ្ញៃអីគេប្រូគេអីណាញ៉ៃអញ្ញៃពេញនឹងឃើញហើយខ្ញុំអត់ដឹងនេះនេះឥឡូវប្រពន្ធខ្ញុំចូលទៅខមមិនវ៉ាទៅយូ you need to hack ឃើញហើយ processor ឯណាហើយអីគេឥឡូវផុយគេលំហាត់ចូលរកអាតង់ស៊ីតេនៃចរន្តរូបភាពកណនីស្អីណាហើយឡាច់លង500ឡាច់ជាងហើយសៀ100សៀអីជាងខមមិនឲ្យឡង់ស្តេរងស្តាអីតាអីស្អីអាប្រកាច់ជាស្រ័យថ្ងៃហ្នឹងខ្ញុំសុំខឹងតិចពួកខ្ញុំនឹងស្មាក់ថាស្អីហេតុអីខ្ញុំខឹងខ្លាំងហ្នឹងយកទៅ give away ទូរស័ព្ទទៀតនេះទូរស័ព្ទ Vivo give away ឲ្យណា subscribe channel ខាងក្រុម5 6អ្នកតាអីហ្នឹងថ្ងៃហ្នឹងអាជាស្រ័យខ្ញុំសុំជេរវាតិចជេរឲ្យរឿងជេររឿងកលឹះរះកាមពេតមានបញ្ហាណាក៏ដោយម៉ាក់ខ្ញុំក៏តាញ់ទៅប្រាប់ខ្ញុំថាយល់ថា
កូនណាមានរឿងអីក៏ដែរកុំជេកុំអីគេកំប៉ែតវាអត់មានជេមិនហៅតាវាទេអាហ្នឹងវាអស់ស្លូតហើយត្រឹមខ្ញុំអ្នកផ្សេងនេះសាហាវជាងនងអូបាយសើបងកៅស្តាប់ឲ្យអីឈីម៉ែអាយដូឲ្យណាអូខេអាហ្នឹងអត់អីទេស្រាប់ទៅដូចអត់មាននិយាយទៅខ្ញុំអត់យល់ថាអ្នក fake account ហ្នឹងគាត់ក្រងឯងគាត់ហួសនឹង fake account គេហ្នឹងសុបាយអីអត់មានចង់និយាយថាកើតមកខួរមកកឡូពីខាំដូចគេអត់ចេះគិតរហូតអីដែលថ្មីគិតរហូតអីដែលល្អល្អឯងគិតតែដើរ fake គេដើម្បីផលប្រយោជន៍ខ្លួនឯងចឹងរងថ្ងៃហ្នឹងហួសហ្នឹងគឺហួសខ្ចីទាំងហៅគេដករងថ្ងៃអ្នកឯងហ្នឹងហួសអត់ខុសពីសត្វប្រឡាំងកាសឯងពួកខ្ញុំពួកខ្ញុំអត់តន់ទៅភ្នាក់ពីគេឥឡូវមកឃើញគាត់ឃើញទៅមួម៉ៅបើពួកខ្ញុំចូលមកនិយាយផែខ្លាំងជាងនោះទៀតអូនណៃយល់ល្អប្លុកផេកនឹងចោលអូនកុំឲ្យបងនិយាយច្រើនទៀតអូនណៃខ្ញុំនិយាយហ្នឹងគឺសម្រាប់តែអង្គុយហ្នឹងឯងកុំឲ្យបងមួម៉ៅច្រើនហ្នឹងតិចទៀតអីស្អីណាឆ្លងកាត់ការតស៊ូមួកន្លោ2ខែមកគេដែរអត់ចេះរកអីណាមើលផោឲ្យណាណៃហ្វេកហ្វេកខ្ញុំបើហ្វេកអីល្អល្អទៅគេមានថាអីអ្នកឯងទៅហ្វេកចុះឡើងចុះឡើងឲ្យប៉ះពាល់ដល់គេទៅអីអូឲ្យមកស្អីគេអត់ដឹងដឹងរឿងស្អីផងអ្នកឯងយកទៅហ្វេកទៅផោយ៉ាងណាស្ទើបយលុយឯណាទៀតឯងក្រែងចាប់យូរណាស់ហើយអូយករូបភាពខ្ញុំទៅផុសដាក់សិតអាសយគេបានវាហើយអាយអាអងអញទេទៀតលើអញអឺសិតអាសយភ័យទៅឯណាទៀតនេះមកទៀតអូខេខ្ញុំបញ្ជាក់ហើយបញ្ជាក់ម្ដងនឹងទៀតដល់អូនឯងលុបភ័យនឹងចោលជាបន្តរៀនរៀនធ្វើមនុស្សកើតមកធ្វើមនុស្សគេដែររៀនបង្ហាញមុខមាត់ប៉ັດទៅហើយមុខមាត់នោះឆែកមែនហើយអត់ផ្នែកវាហៀងមានផ្នែកអត់មាត់អត់ច្រមុះមែនបណ្ដាហ្វេកគេហ្នឹងអាចធ្វើបានដល់ផេកឲ្យគេ follow ប៉ុណ្ណឹងដែរប្រកាសប្រហែលចូល70,000 like ឯណានេះ8500 like អឺ flick មើល like ព្រោះអីដែលផ្លែផ្លែគេចាប់អារម្មណ៍មកដើរធ្វើអីដល់ពីអើយខ្ញុំសុំឥឡូវអត់ចេះឥឡូវអាភិបកាចខ្ញុំសុំហ្មងតាកាចក៏ខ្ញុំដកអាកាចនឹងចេញហ្មងថាមិញថាខ្ញុំជួលកាចអធិស្ឋានហ្មងតាអូនឥឡូវបងសុំអូនឯងណាប្លុកភេកនឹងចោលទៅវាមានបានប្រយោជន៍អីទេអូនឯងបើថាអូនឯងជួលបកកាចចឹងអូនឯងបកកាចថា Fan Pro KH Page ឬមួយក៏អូនឯងផុសអីតែរឿងល្អល្អតិចទៅអូនជឿបងណាបើមិនចឹងឲ្យប្លុកចោលអើងណាដែលពាក់ពន់ដល់មានបញ្ហាដល់បងអូនឯងដកឆ្ងាយតិចកុំឲ្យបងអមកអូនឯងខើញព្រោះឥឡូវនៅក្រសួងមហាផ្ទៃគេមានប្តឹងអាបទបច្ចេកវិទ្យាចឹងចឹងទៀតណាអូនឯងកុំនាំរឿងដាក់ខ្លួនជឿបងហើយអធិស្ឋានដល់ពុកម៉ែបងប្អូនដែលមុនហ្នឹងខ្ញុំខឹងខ្លាំងពេកថាខ្ញុំព្រោះថ្ងៃយើងកំពុងមានបញ្ហាកន្លែងធ្វើការផងខ្ញុំខ្លាចយឺតយ៉ាវដល់កន្លែងធ្វើការឥឡូវវាចេញជារឿងមកអញ្ចឹងទៀតហើយរងថ្ងៃខ្ញុំហត់មែនទេអ្នកនរខ្ញុំមិននិយាយលេងសើខ្ញុំហត់ណាស់ពេលដែលខ្ញុំមកដល់ផ្ទះខ្ញុំខំប្រឹងខ្ញុំដេកគិតមើលថាចេះដាក់គួរតែមានធ្វើវីដេអូអីប្លែកប្លែកថ្មីថ្មីចាក់ជូនទៅបងប្អូនទស្សនាបានញញឹមទោះបីមិនបានសើក៏បានញញឹមក៏បានគិតក្នុងចិត្តថាអានេះឈួតមកទៀតហើយនេះប៉ិនធ្វើឈួតប៉ិនធ្វើឡប់មកទៀតហើយចូលចិត្តគាត់ឡាយគាត់ព្រោះមករយៈក្រោយនឹងវីដេអូរបស់ខ្ញុំសួរបានឡាយច្រើនច្រើនខ្លាំងមែនទែនចឹងមានការគ្រប់គ្រងច្រើនអ្នកខ្ញុំឃើញសន្ទុះនៃការគ្រប់គ្រងច្រើនខ្ញុំខំប្រឹងធ្វើទៀតខំប្រឹងដេកគិតមើលយកដៃកងក៏បាត់ថ្ងាសយប់ឡើងអញគួរតែស្អីរកធ្វើអីវៃឲ្យពួកគាត់បានមើលថ្មីទៀតឬមួយក៏អីមិនមែនស្រួលទេហើយម៉ោងធ្វើការខ្ញុំត្រូវធ្វើការខ្ញុំជាអ្នក design មួយតែចុះខ្ញុំត្រូវរកឲ្យថ្មីថ្មីដាក់នៅក្នុងការងារកន្លែងខ្ញុំខ្ញុំត្រូវធ្វើច្រើនខ្លាំងមែនទេថ្ងៃថ្ងៃនៅមុខកុំព្យូទ័រមិនក្រុម10ម៉ោងទេគ្មានសៅគ្មានអាទិត្យទេអញ្ចឹងខ្ញុំសុំណា
ខ្ញុំជាពះហ្មងខ្ញុំសុំបញ្ឈប់ទៅនៃការហ្វិច account នៃការធ្វើបាបខ្ញុំទាំងឡាយខ្ញុំមិនដែលប៉ះពាល់ដល់អ្នកណាទេតាំងពីខ្ញុំធ្វើវីដេអូមករឿងមុនបយលយសេងស្ទើរហ្នឹងនៅនេះក៏ដឹងដែរគ្រាន់ជាការសម្ដែងធ្វើសប្បាយឲ្យពុកម៉ែបងប្អូនមើលទេហេងវិសាប្រូហេងវិសាប្រូវ៉ាសេងចេញមកនិយាយអស់ហើយថាគ្រាន់តែជាការសម្ដែងទាំងអស់គ្នាធ្វើឲ្យសប្បាយទេមិនដែលឆ្លុះគ្នាឲ្យប្រមែនតែនទេអ្នកនរគ្នាក៏ដឹងដែរចឹងនោះឥឡូវយើងស្ដាប់គាត់ប៉ុណ្ណឹងបានហើយវីដេអូនឹងគឺផ្ញើជូនពិសេសចំពោះម្ចាស់ page Pro KH ដែលមិនមែនជាអសរ P ទេគឺអសរមិនអសរ B ទេគឺអសរ P ប៉ុន្តែគាត់យករូប Pro KH ហ្នឹងយកមកដាក់ហើយគាត់បង្ហោះរូបអីអីញ៉ៃញ៉ៃទៅបណ្ដាលឲ្យ Pro KH ហ្នឹងគាត់មានអារម្មណ៍ខឹងសម្បាចំពោះ page មួយដែល fake ហើយយករូបមិនល្អទៅផុសឬបោះហោះធ្វើឲ្យប៉ះពាល់ដល់ខ្លួនគាត់ដែលមាន fan គាត់នឹងឬក៏មានអ្នក call មកថាអឺមិនចឹងមិនចឹងអញ្ចឹងទៅគាត់ភ្ញាក់ផ្អើលគាត់ចេញវីដេអូទាំងព្រឹកដើម្បីបកស្រាយទៅលើpage នឹងហើយស្នើឲ្យ page នឹងលុប page ជាបន្ទាន់ពីព្រោះគាត់ក៏មិនចង់ទៅរឿងដែរចង់ឲ្យសុខរបស់គ្នានឹងបើតាមបំណងរបស់គាត់ប៉ុន្តែសូមឲ្យ page នឹងប្លុកចោលទៅឬក៏ដូរឈ្មោះអីផ្សេងទៅហើយលុបរូបភាពទាំងឡាយដែលតាក់ទងនឹងគាត់លុបចោលអស់ទៅយើងបើសិនជាយើងជា fan ឬក៏យើងធ្វើឬក៏យើងជា fan page ឬក៏យើងធ្វើ post page ដែលដូចគាត់ក៏ដោយប៉ុន្តែយើងត្រូវមើលបំណងគាត់នឹងមើលទៅទឹកចិត្តគាត់ដែលគាត់ធ្វើនឹងថាគាត់មានសកម្មភាពខុសពីយើងដែលកំពុងតែធ្វើនឹងអត់យើងចេះតែផុសញ៉ែញ៉ៃទៅវាមិនដាល់ឲ្យខូចគេខូចឯងណាបើថាយើងផុសគិតពីរឿងផេកទៅបើថាយើងបង្កើតផេកថ្មីទៅយើងផុសធ្វើមិនធ្វើទៅកុំយករបស់គេមកប្រើដើម្បីឲ្យមានគេឈ្មោះល្បីខ្លួនឯងនោះវាមិនល្អទេបកកើតអីថ្មីថ្មីរបស់ខ្លួនឯងទៅកើតឈ្មោះខ្លួនឯងក៏បានក៏ឈ្មោះឆ្កែឆ្មាទីគោក៏បីមកកុកបកកើតទៅកុំឲ្យដល់ប៉ះពាល់ដល់អ្នកគេកុំឃើញគេល្បីចង់យកគេមកធ្វើនោះហើយវាអាចនឹងមានរឿងរ៉ាវតែយើងមិនស្រួលស្រួលយើងអាចជាប់គុកទៀតអាម្ចាស់ page ខ្លាំងខ្លាយនឹងតែគេតាមតន់ពោះឥឡូវគេអាចដឹងថាអ្នកគេអាចរកឃើញបានតើមានប្រវត្តិស្អីអញ្ចឹងខ្ញុំជាអ្នកមើលវីដេអូរបស់ Pro KH ដែរគាត់និយាយកប្លែងទស្សនិកធ្វើឲ្យអ្នកមើលហ្នឹងមានអារម្មណ៍កាត់បន្ថយ stress ជាមួយនឹងគាត់ទៅឥឡូវវីដេអូហ្នឹងប៉ុណ្ណឹងទេបងប្អូនសូម